ដោយអាត្មាធ្លាប់សួរញាតិញោមតែចង់ឈឺអត់តអត់ទេបើចង់សុខភាពល្អអត់ចង់ប៉ុន្តែរកសុខភាពល្អឯណាបើពេទ្យគេឲ្យផឹកទឹកមួយថ្ងៃ3លីត្រគ្មានអាណាផឹកបានផងប៉ុន្តែប្រជុំគ្នា3នាក់វាផឹកអស់2កែសហើយហើយទៅទៅទៅឲ្យសុខភាពល្អហ្មងចេះចេះចង់ចង់បានសុខ ត ភាព ប៉ា ល្អ ឯកូនទេសមកត្រូវត្រូវមក ហើយសួរមកអង្គតិចមួកការពារសុវត្ថិភាពយើងត្រូវពាក់ដើម្បីការពារជីវិតរបស់យើងឬក៏ពាក់ការពារប៉ូលីស ការពារអី ការពារសុខភាពយើង ចម្លើយមកយាយចុកឈាមមកអ្នកសួរក្អួតឈាមមក លឿនណាស់អាពួកអាព្រុសនោះ អូ អូនឯងដឹងស្រាប់ហើយអាព្រុសអត់អាចចេះបើកយឺតទេ អូ គឺពួកអាព្រុសមួយ អូលឿនមែនតាអឺអ៊ីនិយាយអត់ខុសមែនអាព្រុសបើកម្ដៅយឺតទេអ៊ីអើយអាព្រុសលឿនណាស់លឿនជាងអីទាំងអស់ដូចទៅវីដេអូនេះឃើញចាមិនធម្មតាទេលឿនមកគេមែនណា អីគេជាក្តីសុខនៅកន្លែងធ្វើការ ពេលមេអត់នៅ okay okay ត្រូវមកត្រូវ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 ខ្ញុំក៏យកឃើញថាអញ្ចឹងដែរហើយចុះបងប្អូនយកឃើញថាអញ្ចឹងអត់អូឯស្នេហាចាស់ចាស់ហ្នឹងបងប្អូនអានេះគេថាក្មេងក្មេងស្រឡាញ់គ្នាម្ដងចាស់កោងខ្លងស្រឡាញ់គ្នាម្ដងទៀតណាអូថតបាក់យាយចង់បានទិដ្ឋភាពចូលផ្កាកាច់ style សាហាវមើល អឺម៉ាក់យាយដល់ក៏ ម៉ាក់អ៊ំឯងគណៈថាម៉ាក់យាយរកកន្លែងចាប់ប្លង់ល្អមក ស្អាតមកគាត់ម្យ៉ាងដែរតើបងប្អូនណាអូដូចខ្ញុំនិយាយមុននឹងអញ្ចឹងបងប្អូនក្មេងៗស្រឡាញ់គ្នាម្ដងចាស់កោងក្នុងស្រឡាញ់គ្នាម្ដងទៀតអញ្ចឹងណាបងប្អូនអានេះលក្ខណៈថាគូស្នេហ៍អមតៈណាដែលមនុស្សយើងគ្រប់គ្នាតែងប្រាថ្នាចង់បានអញ្ចឹងណាបងប្អូន មិនងាយទេស្រឡាញ់គ្នាដល់ប៉ុណ្ណេះចឹងហើយបងប្អូនគួរតែយកគំរូម៉ាក់យាយណាបងប្អូនបើចង់បានស្នេហាស្រឡាញ់គ្នាដល់ចាស់កោងខ្នងដោយលោកតាលោកយាយចឹងគួរតែចេះអធ្យាស្រ័យគ្នាទៅវិញទៅមកបងប្អូនកុំប៉ះដៃយកដៃប៉ះជើងយកជើងណាបងប្អូន អាញ៉ាំបាយហើយក្រោយគេលាងចាន អឺ ហើយ ញ៉ាំក្រោយគេលាងចានណាអឺអឺអឺចប់ចប់ហើយចប់ហើយ អីគេនោះប៉ា អីគេហ្នឹង ទឹកលាក់សាច់គោ អឺ កែថប់ហើយ ឆប់ហើយអី មានណាមានតាឆ្អែតណាខ្ញុំនិយាយលេង អូ បាយណា អឺអស់បាតបិល ហ៎ អឺ ញ៉ាំហើយមកលាងផងឯង អឺ អញហើយ ចប់អឺ ទិញធ្យូង2គីឡូមកយកទៅរបៀបដងក្អូន ស្វ័យដល់គោទៀត តែវាអត់មកទៀតហើយ អឺ អត់ឃើញលុយអត់បានហ្មងហើយ ស្វ័យដល់គោកែមកហូបអានេះវាហល់ហ៎ អឺ អត់ទេ ចិត្តប្លៃមិនទៅមុខ អីការងារទៅតែផឹកធ្វើទៅស៊ីបានទៅមុខហ្មងហើយ ស្វ័យដល់គោកែមក នឹងវិណាមេវិណាកូននេះនេះ យ៉ាប់អីដល់ ណាយ៉ាប់ណានេះអាមកវាយ៉ាប់ឯងមែនតាឯងវាពេកកន្លងមែនតា សម្ បងឯង ធ្វើម៉េចបើវាហល់ហ្នឹងតើខ្វេអីចឹង អ្នកខ្មាស់នៅ មា ក្នុង នកន្លង TikTok ធ្វើការ នេះហើយ ខ្វះរឿងអីគេ ខ្មាស់រឿងស៊ីចុកបុកតាពីពេកដល់មក ហូបតិចតិចហូបតិច អឺ តិច តិចតិចនឹងមើលមៀត អត់តែញ៉ាំទីណាទិញធ្យូងមក ស្វ័យដល់គោកែវលុយទៅហល់ចិត្តប្លៃអត់ទៅមុខឯង ដាក់ស្ករហ្មង ដាក់ឆ្កហាបានណា អឺ ស្វ័យដល់គោកោដៃឆ្កហា អើយ ជាទូទៅមនុស្សយើងធ្វើការនឹងកម្លាំងហើយចុះបើហូបអត់ឆ្អែតទៅចុះមានកម្លាំងណាធ្វើការអញ្ចឹងគ្រាន់តែហូបឆ្អែតបើមានកម្លាំងធ្វើការមិនចឹងបងប្អូនអញ្ចឹងពេលគាត់ហូបក៏បន្ទោសព្រោះគាត់ហូបដើម្បីយកកម្លាំងធ្វើការតា